Thank you.
앨범 들어간 데서 이제 그 많이 지난 거예요. 네. គេតុលក្នុងម្ដាមគេតុលជើងខែជាយ៉ាងយ៉ាងទឹកកកំ 5 6 ដុល្លារដើម្បីតុលវាគួរឲ្យបាក់មិនអីចឹងគួរឲ្យឆ្នាំនេះថ្លៃច្រើនទេគ្រាន់ថាវាសបុកស្អុយដែរតាមខ្លះប្រហែលជា 10 ជុំក៏មានដែរគេតុលឲ្យគេ